បាទសូមគ្រប់ជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរមានតូរីមួយគ្រឿង15កៅអីពណ៌លឿងឆ្នាំ97លុយជូនក្នុងតម្លៃថោកថោកតម្លៃទូទៅបាទឡានៅដៃអ្នកប្រើផងណាបាទឡានៅអ្នកប្រើផ្ទាល់ហ្នឹងហើយចង់ដឹងព័ត៌មានច្បាស់អាចទៅអ្នកតំណងសាស្ត្រសុខបំបានជាមួយលេខខ្ញុំនឹងចំណងជើងបងប្អូនយើងបាទឡាននៅខាងកំពង់ស្ពឺផងណាបាទឡាននៅសាកំពង់ស្ពឺបាទជាមួយនឹងឡាននេះដែរស្អាតមែនតើមកទឹកថ្នាំហើយស្អាតខ្ចីញ៉ាញ់បាទឡានដឹករោងចក្របងប្អូនយើងឥឡូវចង់លក់វិញបាទលក់ប្រញាប់លុយកង់នៅថ្មីថ្មីយ៉ាងនៅយ៉ាងស៊ីនរបស់វាបាទហើយជាមួយនឹងបូឌីនៅស៊ីនមកជុំតែម្ដងជាមួយនឹងពណ៌លឿងបាទឆ្នាំ97បាទលុយជូនថោកតលុយជូនទូទូសិនចាអត់មានទេបងប្អូនណាបាទលេខដៃបាទលេខដៃជាមួយនឹងតូរីបាទហ៊ានដៃហ៊ានដៃតូរីបាទឆ្នាំ97បាទគេហៅតូរីតូរីនឹងឲ្យស្រួលស្ដាប់បាទក្អីរបស់វាដែរគឺមានតែប៉ុណ្្នឹងបាទដោយបងប្អូនកំពុងតែទស្សនានឹងតែម្ដងបាទបាទខាងលើខែលស្អាតហើយក្អីដោះមានអាផ្អែកខ្លះបងប្អូនណាផ្អែកខ្លះបាទរីបងក្អីក្រុមវាគ្រប់នឹងឲ្យបាទអាផ្អែកផ្អែកខ្លះហើយបាទកង់សគូក៏មានដែរបាទកង់សគូមានមកកំ ple តែម្ដងនៅតែយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានទីនេះដែរបាទលោកជូនបងប្អូនថោកថោកលោកជូនទូទូបងប្អូនណាបាទផ្លាក់លេខភ្នំពេញ PM ឯកសារគ្រប់បាទឯកសារគ្រប់អត់បាទទស្សនាតើបងប្អូនយើងបាទរੂរៀននីឡានរបស់យើងនេះដែរបាទហើយតម្លៃរបស់វាដែរនៅនឹងចំណងជើងក្រុមវីដេអូកំពុងទៅទស្សនានឹងតែម្ដងបាទឡាននៅប្រើបានបងប្អូនណាគឺមិនមានបញ្ហាទេបាទឡាននៅប្រើបានសេរីកម្មសេរីទូរីសបងប្អូនណាបាទសេរីទូរីសនៅខាងកំពង់ស្ពឺបាទបងប្អូននៅខាងផ្នែកកំពង់ស្ពឺចង់បានឡានយកទៅប្រើប្រាស់គឺមិនខំណងឡើយបាទឯកសារគ្រប់បាទផ្លាកលេខ PM ពេញបាទឯកសារមកកំ ple ឲ្យតែម្ដងគឺមានបញ្ហាទេជាមួយនឹងតូរីយើងបាទនៅស្អាតនៅប្រើបានបងប្អូនណាយកទៅប្រើប្រាស់ទៅគឺមិនខំណងឡើយជាមួយនឹងតូរីយើងនេះដែរបាទលក់ជូនបងប្អូនក្នុងតម្លៃទូទៅតម្លៃតកតកតម្លៃក្រមទីផ្សារបាទបងប្អូនណាចង់បានអាចទៅណែតំណងសាសួរបានជាមួយលេខខ្ញុំនៅចំណងជើងទាំងពីរប្រព័ន្ធបាទចឹងដែររੂរន់ឡើងបងប្អូនយើងដែលមានបំណងចង់បានជាមួយនឹងតូរីបាទយកទៅប្រើប្រាស់យកទៅដឹកឯវ៉ាន់ໄວផ្សេងផ្សេងបាទតាមចំណងចំណុចរបស់បងប្អូនបាទគឺមិនខំណងឡើយជាមួយនឹងឡានទីនេះដែរបាទបងប្អូនទិញព្រៀមប្រើព្រៀមតែម្ដងបងប្អូនបាទទិញព្រៀមប្រើព្រៀមតែម្ដងជាមួយនឹងឡានទីនេះដែរបាទបងប្អូនយើងបាទរੂរន់ឡើងញាប់ឡើងញាប់ឡើងបាទចំនួនគឺមានកំណត់បាទប្រភេទឡានស្អាតស្អាតប្រភេទឡានទូទូបងប្អូនណាបាទប្រភេទឡានស្អាតស្អាតប្រភេទឡានទូទូគឺនៅអត់យូរទេបងប្អូនណាបាទលក់លឿនមែនទែនមកជាមួយនឹងឡានទីនេះដែរបាទលក់ជូនបងប្អូនក្នុងតម្លៃទូថ្លៃហើយក៏អត់យូរដែរឡានទីនេះវាយចេញលឿនបងប្អូនណាបាទព្រោះអីព្រោះតម្លៃទូឲ្យ15ក្អីប៉ុលឿងទៀតបងប្អូនយើងបាទប្រញាប់ឡើងប្រញាប់ឡើងបងប្អូនណាបាទទស្សនាទៅរុករៀងនៃឡានរបស់យើងបាទគឺបានធ្វើការឡាយជូនបងប្អូនកំពុងតែទស្សនាផ្ទាល់តែម្ដងបាទនេះដែរបាទចឹងដែររស់រងឡើងបងប្អូនយើងបាទឡាននៅដៃអ្នកប្រាប់តតែម្ដងបងប្អូនទាំងបានគឺមិនខំណងឡើយជាមួយនឹងឡានទីនេះដែរប្រញាប់ឡើងប្រញាប់ឡើងរស់រងឡើងបាទចំនួនគឺមានកំណត់ឡាន original មកពីកូរ៉េឯកសារគ្រប់អត់មានបញ្ហាទេជាមួយនឹងឡានទីនេះដែរបាទបងប្អូនតែងទៅនឹងតែយកទៅប្រើប្រាស់តែម្ដងជាមួយនឹងតូរីសបាទ15កៅអីពណ៌លឿងពណ៌ស្អាតតែម្ដងបាទលើទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានទីនេះដែរបាទតែងព្រៀមប្រើព្រៀមតែងព្រៀមប្រើព្រៀមបាទបងប្អូនយើងចង់នឹងបងច្បាស់បាទលេខនៅក្នុងចំណងជើងទៅ2000អាចទៅអ្នកត្រង់សាសួរបានជាមួយលេខខ្ញុំក្នុងចំណងជើងជើងកុំនោះហាប់ណែនល្អបងប្អូនណាបាទឡាននៅដៃអ្នកប្រើបាទអរគុណច្រើនបងប្អូនដែលមើលពីដើមរហូតដល់ចប់ជាមួយនឹងលោកឡានបាទ